យ៉ាបងប្អូនណាធ្លាប់ជិះកាត់ផ្លូវហ្នឹងខ្លះតែគេធ្លាប់ជិះផ្លូវហ្នឹងដឹងថាផ្លូវឡើងទៅចំកន្លែងណាចាំខ្ញុំថតឲ្យបងប្អូនមើលហើយដឹងថាតើជិះផ្លូវហ្នឹងវាឡើងទៅចំកន្លែងណានេះវីដេអូស៊ីនបងប្អូនមិនមែន AI ទេថតចេញពីទូរស័ព្ទដៃតាពេលនោះផ្ទាល់ ហើយយកកាត់ត បាទអត់កាត់តអត់មានកាត់អីទាំងអស់នេះឃើញឃើញហ្នឹងឃើញខ្លះទេឃើញខ្លះទេដឹងនេះថាផ្លូវហ្នឹងឡើងទៅណាខ្ញុំឲ្យបងប្អូនទាយខ្ញុំភាគច្រើនទាយអត់ត្រូវទេធានាថាទាយអត់ត្រូវថាផ្លូវឡើងទៅណាមិនឡើងទៅឋានសួគ៌ហើយក៏មិនឡើងទៅនេះដែរវាឡើងហើយវាចុះបន្តិចវិញទៀតដល់ ទៅដល់ឃើញកន្លែងពិសេសមួយ ដល់បេនលើហើយ ឃើញកន្លែងសបាយយកមក ចាំដល់ចាំពូប្រាប់ត្រៀមត្រៀមចិត្តដល់ចិត្តដល់ត្រៀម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  តាមមកដល់គឺអត់ចង់ចាញ់ ដល់ហើយដល់ហើយចាំចាំនេះបំបំហីបំបំហីនឹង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 នេះនេះនឹងអឺនឹងកន្លែងនឹងកន្លែងអស់លុយមកដល់អស់ហើយតានេះដាក់មកមានប៉ុន្មានយកមកប៉ុណ្ណឹងមកតានេះហ្មងក៏លេក៏លេ។